បានផ្សាយព័ត៌មានរបស់ប្រទេសរុស្ស៊ីដែលចុះផ្សាយកាលពីថ្ងៃទី21សីហានេះគឺទីក្រុងមូស្គូបានព្រមានជាស្រេចប្រឆាំងនឹងសហរដ្ឋអាមេរិកដែលមហាអំណាចនេះកំពុងតែមានផែនការរៀបចំបញ្ជូនមីស៊ីលបំពាក់ឲ្យយន្តហោះចម្បាំង F-16 ជាមីស៊ីលរយៈចម្ងាយឆ្ងាយដែលទីក្រុងមូស្គូអាងថាវាអាចវាចូលខាងក្នុងនៃទឹកដីរុស្ស៊ីកាលពីថ្មីៗនេះរដ្ឋការរបស់លោកโจ Biden ប្រធានាធិបតីសហរដ្ឋអាមេរិកបានឲ្យដឹងថាមន្ទីរប៉ង់តាហ្គុនកំពុងរៀបចំបញ្ជូនមីស៊ីលរយៈចម្ងាយឆ្ងាយឈ្មោះថា James ដែលជាមីស៊ីលបំពាក់ឲ្យ F-16 ទៅឲ្យអ៊ុយក្រែនហើយជាគោលដៅដើម្បីឲ្យអ៊ុយក្រែនប្រព្រឹត្តលើសមរភូមិលំហអាកាសជាមួយនឹងប្រទេសរុស្ស៊ីតែយ៉ាងណាអ្នកនយោបាយនៅទីក្រុងមូស្គូក៏ដូចជារដ្ឋាភិបាលរបស់វិមានក្រំឡាំងបានព្រមានថាសហរដ្ឋអាមេរិកអាចនឹងខ្លាចជាគោដៅនៃការវាយប្រហារដោយលំហអាកាសរបស់រុស្ស៊ីគឺករណីនៃការសង្ស័កដោយសារតែសហរដ្ឋអាមេរិកអ្នកផ្ដាល់អាវុធបំពាក់ឲ្យយន្តហោះចម្បាំង F-16 ជំនួយរបស់ពួកណាតូនេះហើយមានលទ្ធភាពក្នុងការវាយចូលខាងក្នុងនៃទឹកដីរុស្ស៊ីសេហ្គេមីរីណៅដែលជាប្រធានក្រុមនៃសមាជិកសភារបស់ប្រទេសរុស្ស៊ីបានប្រាប់សារព័ត៌មានឡុងដុងឡាវប៊ីស្នីសថាលោកវ្លាឌីមៀពូទីនបានធ្វើការព្រមានរួចហើយថាសហរដ្ឋអាមេរិកនឹងជួបហានិភ័យបើ F-16 បំពាក់ដោយមីស៊ីលរយៈចម្ងាយឆ្ងាយរបស់សហរដ្ឋអាមេរិកនោះវាបើកការវាយប្រហារចូលខាងក្នុងទឹកដីរបស់រុស្ស៊ីប្រទេសអ៊ុយក្រែនបាទទោះយ៉ាងនេះក្តីទើបតែទទួលបានយន្តហោះចម្បាំង F-16 ចំនួន6គ្រឿងបំណោះពីប្រទេសហូឡង់ប្រទេសចំនួន4សន្យាបញ្ជូន F-16 យន្តហោះចម្បាំងផលិតនៅសហរដ្ឋអាមេរិកនេះគឺប្រទេសហូឡង់ប្រទេសដាណម៉ាកប្រទេសបែលហ្ស៊ិកប្រទេសណ័រវេសចំណែកឯប្រទេសក្រិចក៏បានឲ្យដឹងដែរថាខ្លួនគីនឹងលក់ F-16 ចំនួន32គ្រឿងទៅឲ្យសហរដ្ឋអាមេរិកវិញជាថ្នូវនឹងការដូរយក F-35 ប៉ុន្តែសហរដ្ឋអាមេរិកពិចារណាថាយន្តហោះចម្បាំងរបស់ក្រិចដែលលក់ឲ្យសហរដ្ឋអាមេរិកនេះគឺអាមេរិកនឹងផ្ទេរទៅឲ្យអ៊ុយក្រែនទាំងអស់បើដូច្នេះមាននាំឲ្យអ៊ុយក្រែននឹងទទួលបានយន្តហោះចម្បាំង F-16 ពីពួកប្រចាំប្រទេសពីសមាជិកណាតូនោះកើតដល់ទៅជិត120គ្រឿងប៉ុន្តែប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀស្លេស្គីបានថ្លែងថាខ្លួនគេត្រូវការយន្តហោះប្រភេទនេះដល់ទៅ130គ្រឿងទៅ150គ្រឿងយន្តហោះ F-16 វាបំពាក់ដោយគ្រាប់មីស៊ីលក៏បានវាបើកការវាយប្រហារដោយទម្លាក់គ្រាប់បែកក៏បានផងដែរពេលវាហោះម្ដងនោះវាអាចបំពាក់គ្រាប់មីស៊ីលបានចំនួន6គ្រាប់និងបើកការទម្លាក់គ្រាប់បែកបានទៀតផងសហរដ្ឋអាមេរិកជាប្រទេសផលិត F-16 លក់ចេញទៅក្រៅប្រទេសនិងប្រើប្រាស់ក្នុងប្រទេសរបស់ខ្លួនផងដែរមីស៊ីលជំនួយរបស់សហរដ្ឋអាមេរិកទៅសម្រាប់ F-16 នោះជាប្រភេទមីស៊ីលរយៈចម្ងាយឆ្ងាយដែលគេហៅថា Jam បើតាមសេចក្តីរាយការណ៍ឲ្យដឹងថាមីស៊ីលនេះកំពុងតែដឹកទៅកាន់ប្រទេសអ៊ុយក្រែនហើយដែលឆ្លងកាត់ការដឹកជញ្ជូនពីសហរដ្ឋអាមេរិកយន្តហោះ F-16 ដែលទើបទៅដល់ដៃអ៊ុយក្រែនកាលពីថ្ងៃទី31កក្កដានោះត្រូវបានរាយការណ៍មកថាវាបានហោះហើរលើលំហអាកាសនៃសមរភូមិរបស់ខ្លួនខ្លះៗទៅហើយប៉ុន្តែมันទាន់មានការអង្ណាថា F-16 នោះវាបើកការវាយប្រហារដោយបាញ់មីស៊ីលទៅលើទីតាំងរបស់រុស្ស៊ីនោះទីសេចក្តីរាយការណ៍បានដឹងថាវាបានហោះហើរលើលំហអាកាសនៃសមរភូមិភាគខាងត្បូងនិងភាគខាងកើតដែលមើលទៅដូចជាការចាប់ផ្ដើមធ្វើការសំយុទ្ធរបស់អ្នកបើកបរជនជាតិអ៊ុយក្រែនប្រកាសថាខ្លួនគីនៅមានចំណុចខ្សោយក្នុងការប្រើប្រាស់ F-16 នេះអ៊ុយក្រែនទាមទារឲ្យសហរដ្ឋអាមេរិកនិងអ្នកបើកបរ F-16 ដែលចូលនិវត្តន៍នោះអាចមកបំពេញបេសកកម្មរបស់ខ្លួនដោយជាអ្នកបើកបរ F-16 ពេលដែល F-16 មានចំនួនច្រើនឡើងដែលពួកបច្ចាំប្រទេសផ្ដល់ឲ្យអ៊ុយក្រែននោះការស្នើសុំរបស់ប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀស្លេនស្គីដែលចង់បានអ្នកបើកបរ F-16 ជនជាតិអាមេរិកបើទោះជាចូលនិវត្តន៍ក៏ដោយនោះគឺអាចមកប្រើប្រាស់ F-16 របស់អ៊ុយក្រែនបានហើយស្របពេលដែរសមាជិកសភារបស់អាមេរិកមួយចំនួនក៏យល់ស្របនឹងសំណើរបស់លោកស្លេន
ស្គីផងដែរគេមិនដឹងថាទីក្រុងមូស្គូនឹងប្រតិកម្មយ៉ាងណានោះទីបើអ្នកបើកបរយន្តហោះចម្បាំង F-16 ជនជាតិអាមេរិកនោះអាចនឹងជួយបើកបរ F-16 ជំនួយរបស់អ៊ុយក្រែនតែគេថាសហរដ្ឋអាមេរិកនឹងមិនបញ្ជូនពួកគេក្នុងក្របខ័ណ្ឌនៃកងទ័ពអាមេរិកនោះទីលើកលែងតែករណីពួកគេស្ម័គ្រចិត្តតែប៉ុណ្ណោះបើនិយាយពីរុស្ស៊ីព្រមមានប្រឆាំងនឹងពួកបច្ចាំប្រទេសនោះគឺព្រមមានជាញឹកញាប់ណាស់ទៅហើយតាំងពីវគ្គដំបូងដែលពួកបច្ចាំប្រទេសបញ្ជូនរកក្រោះរត់ពីដែកកំភ្លើងធំទៅឲ្យកងទ័ពអ៊ុយក្រែនទីក្រុងមូស្គូតែងតែព្រមមានពីការវាយប្រហារទៅលើគោលដៅជាច្រើននៃពួកបច្ចាំប្រទេសនោះបើទោះជាពួកក្រុមបច្ចាំប្រទេសនោះជាសមាជិកនៃអង្គការយុទ្ធនាតូក៏ដោយនោះមានពេលខ្លះមាននាំនៃទីក្រុងមូស្គូដូចជាអតីតប្រធានាធិបតីឌីមីទ្រីមេតវេនឌីវជាដើមបានព្រមមានរដ្ឋដល់បាញ់ក្បាលក្របនុយក្លេអ៊ែរទៅលើប្រទេសទាំងឡាយណាដែលផ្ដល់អាវុធរយៈចម្ងាយឆ្ងាយទៅឲ្យអ៊ុយក្រែនទីបំផុតសហរដ្ឋអាមេរិកនិងពួកបច្ចាំប្រទេសសមាជិកអង្គការ NATO នៅតែបញ្ជូនអាវុធរយៈចម្ងាយឆ្ងាយទៅឲ្យអ៊ុយក្រែនមានដូចជាក្របមីស៊ីលអាតាបក្របមីស៊ីលស្ទមសាដូជាដើមក្របមីស៊ីលអាតាបជំនួយរបស់សហរដ្ឋអាមេរិកក្របមីស៊ីលស្ទមសាដូជំនួយរបស់អង់គ្លេសនិងប្រទេសបារាំងត្រូវបានអ៊ុយក្រែនបើកការវាយប្រហារចូលខាងក្នុងទីតាំងរបស់រុស្ស៊ីរួចទៅហើយបន្ថែមលើនេះសហរដ្ឋអាមេរិកនិងពួកប្រចាំប្រទេសជាច្រើនទៀតបានសម្រេចផ្ដល់រហូតដល់ប្រព័ន្ធការពារដែនអាកាស Patriot ជាអាវុធទំនើបបំផុតផលិតនៅសហរដ្ឋអាមេរិកទៅឲ្យអ៊ុយក្រែនផងដែររុស្ស៊ីក៏បានប្រតិកម្មផងដែរចំពោះការផ្ដល់ប្រព័ន្ធវិស័យការពារដែនអាកាសទៅឲ្យអ៊ុយក្រែននេះតែរុស្ស៊ីគេសង្កេតឃើញថាបានធ្វើការព្រមានសហរដ្ឋអាមេរិកនិងក្រុមសមាជិក NATO យ៉ាងធ្ងន់ធ្ងរប៉ុន្តែមិនទាន់ឃើញទីក្រុងមូស្គូបើកការវាយប្រហារទៅលើទីតាំងណាមួយរបស់សមាជិកអង្គការ NATO ឬប្រទេសនៅអឺរ៉ុបជាសម្ព័ន្ធភាពរបស់ទីក្រុងមូស្គូដែលផ្ដល់ជំនួយយ៉ាងសម្បើមទៅឲ្យអ៊ុយក្រែនដូចទីករណីដែរមានការព្រមានពីមន្ត្រីចុងខ្ពស់របស់ទីក្រុងមូស្គូថាបើអាមេរិកបញ្ជូនមីស៊ីលរយៈចម្ងាយឆ្ងាយឈ្មោះថាចាមបំពាក់ឲ្យ F-16 ហើយអ៊ុយក្រែនបើការវាយប្រហារចូលខាងក្នុងទឹកដីរបស់រុស្ស៊ីគឺរុស្ស៊ីនឹងធ្វើការសងសឹកដោយវាយប្រហារលើគោលដៅរបស់សហរដ្ឋអាមេរិកនោះក៏គេកំពុងតែសម្លឹងតើរុស្ស៊ីអាចបើកការវាយប្រហារលើគោលដៅត្រង់ទៅលើទឹកដីសហរដ្ឋអាមេរិកឬក៏វាយប្រហារទៅលើផលប្រយោជន៍របស់អាមេរិកនៅក្នុងទឹកដីប្រទេសអ៊ុយក្រែនគឺយ៉ាងណានោះប្រសិនបើរុស្ស៊ីវាយប្រហារដោយបាញ់មីស៊ីលទៅលើគោលដៅនៃផលប្រយោជន៍អាមេរិកដូចជាស្ថានទូតអាមេរិកនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនវាមិនមែនជាការសងសឹកដោយផ្ទាល់នោះទេហើយទំនងនឹងមិនបង្ខំឲ្យសហរដ្ឋអាមេរិកប្រតិកម្មវិញនោះទេព្រោះនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនគឺវាធ្លាក់ក្នុងសមរភូមិទៅហើយនោះហើយស្ថានទូតអាមេរិកនិងស្ថានទូតរបស់ពួកប្រចាំប្រទេសក្តីវាស្តែងជាគោដៅដែលងាយរងការវាយប្រហារដោយក្របវិស័យរបស់រុស្ស៊ីអ្នកសង្កេតការណ៍និងអ្នកវិភាគប្រមាណថាប្រសិនបើរុស្ស៊ីបើកការវាយប្រហារក្នុងទម្រង់សងសឹកវាយប្រហារទៅលើគោដៅនៃផលប្រយោជន៍របស់អាមេរិកឬផលប្រយោជន៍នៃប្រទេសសមាជិក NATO មិនមែនវាយប្រហារទៅលើគោដៅនៃខាងក្នុងនៃប្រទេសអ៊ុយក្រែននោះបែរជាវាយប្រហារទៅលើទីតាំងនៅលើប្រទេសផ្សេងៗទៀតនៅអឺរ៉ុបខាងកើតក៏វាអាចទាញទៅរកសង្គ្រាមរបស់ពួកប្រចាំប្រទេសនិងទីក្រុងមូស្គូផងដែរហើយចំមិនចង់វានឹងទាញទៅរកសង្គ្រាម NATO និងរុស្ស៊ីដែល NATO នៅពេលនេះដឹកនាំដោយសហរដ្ឋអាមេរិកហើយមាន32ប្រទេសអ្នកវិភាគមើលឃើញថារុស្ស៊ីទំនងមិនធ្វើការវាយប្រហារទៅលើទីតាំងជាច្រើនរបស់ពួកប្រចាំប្រទេសរបស់សហរដ្ឋអាមេរិកនៅលើទឹកដីនៅអឺរ៉ុបនោះទីព្រោះថារុស្ស៊ីក៏អាចបារម្ភពីការផ្ទុះសង្គ្រាមជា